ជំរាបសួរបងប្អូនពុកមីងអំប្រមស្រីក៏ដូចជាបងប្អូនយុវវ័យទាំងអស់ហើយក្មួយក្មួយទូទូចបានឃើញនៅការប្រគំតន្ត្រីអាខេមីរៀនអាយដលជូនីហើយនោះគឺជាបទពិសោធន៍មួយដែលបងប្អូនពុកមីងអំប្រមស្រីក៏ដូចជាក្មួយក្មួយនឹងទទួលយកនៅសេចក្តីបំណងប្រាថ្នាថាចង់មកធ្វើមកប្រឡងឲ្យគឺមានការងារស្រួលបំផុតប៉ុន្តែខ្ញុំថ្ងៃនេះខ្ញុំបានខ្ញុំចង់ជម្រាបដល់ពុកមីងអំប្រមស្រីថាខ្ញុំមានរឿងពិសេសមួយគឺពាក្យគឺងាយស្រួលមែនតើហើយយើងទីទៀតមួយម៉ឺនទេយើងបន្តនៅស្ដីដំណរប្រាថ្នាដល់មួយមួយដល់កូនតូនរបស់យើងបានគ្រប់ទាំងអស់មានឈ្មោះមានលេខទូរស័ព្ទមានអីទាំងអស់គឺយើងមានភាពងាយស្រួលយើងមកពេញតាមនេះទេគឺស្រួលមែនតើហើយហើយការដែលប្រឡងនោះគឺថ្ងៃទី11ខែសីហាឆ្នាំ2019នៅឯរូងខេត្តបាត់ដំបងនៅឯសន្តាគារស្ទឹងសង្កែអូខេគឺងាយស្រួលណាស់ហើយយើងទីញធៀមដាក់ធៀមប្រឡងផ្លែឃើញលទ្ធផលធៀមគឺមានការងារស្រួលណាស់ហើយខ្ញុំសង្ឃឹមថាបងប្អូនពុកមីងមិនបោះបង់ចោលនៅសេចក្តីបំណងព្រះការរបស់ពុកមីងទីទេមួយមើលទៀតនៅប្រកបជាអត់គាត់សុខចិត្តសុខខ្លាំងនៅគាត់ចិត្តឯកបានស្ដាច់ឯកគំនិតដាក់ពីពីទៀតដាក់ពីចូលរួមក្នុងកម្មវិធីខេមរៀនអាយដលជូនីនៅថ្ងៃទី11សីហាឆ្នាំ2019នៅទីរួមខេត្តបាត់ដំបងនៅសន្តាគារស្ទឹងសង្កែជួបគ្នាសម្រាប់វគ្គជំរុញដំបូងនៅទីរួមខេត្តបាត់ដំបងនៅថ្ងៃអាទិត្យទី11ខែសីហាឆ្នាំ2019នេះនៅស្ថានភាពស្ទឹងសង្កែចាប់ពីម៉ោង8ព្រឹកតទៅវាចូលរួមប្រឡងអាចទិញភ្លាមបំពេញភ្លាមដាក់ភ្លាមប្រឡងភ្លាមហេបូឌៀន Idol Junior ឧបត្ថម្ភផ្ដាច់មុខដោយ Vivo X1 ស្វែងរកស្ទាយថ្មីរបស់អ្នកដោះសោដោយស្កែនក្រយ៉ាដៃលើអេក្រង់ AI Selfie 32 megapixel